Games will host 14 sports with 160 subcategories with 317 Cambodian athletes competing for medals for the nation. បាទជំរាបសួរនិងសួស្តីបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ក្លឹបភាសារបស់យើងបន្តទៀតបាទអរគុណច្រើនសម្រាប់ការគាំទ្រសិក្សាភាសាអង់គ្លេសជាមួយនឹងក្លឹបភាសាបាទអូខេពីក្លឹបភាសាថ្ងៃនេះខ្ញុំនាំបងប្អូនទៅសិក្សាអត្ថបទព័ត៌មានមួយបកប្រែព័ត៌មានពីភាសាអង់គ្លេសទៅជាភាសាខ្មែរក៏ប៉ុន្តែសម្រាប់ការបកប្រែថ្ងៃនេះខ្ញុំអត់សរសេរខ្មែរលាយជាមួយនៅក្នុងការបកប្រែទេគឺខ្ញុំដាក់តែអង់គ្លេសសុទ្ធហើយប្រើការបកប្រែផ្ទាល់នៅពេលសិក្សានេះតែម្ដងអញ្ចឹងបងប្អូនត្រូវព្យាយាមសិក្សាស្វែងយល់រាំងពិបាកជាងមុនបន្តិចក៏ប៉ុន្តែខ្ញុំជឿថាវាមិនហួសអំពីសមត្ថភាពនៃការព្យាយាមរបស់បងប្អូនទេបាទអូខេចំណងជើងនៃព័ត៌មាននោះគឺ Prime Minister hopeful for disabled Cambodian athletes អានេះជាចំណងជើងភាសាអង់គ្លេសខ្ញុំដាក់តូចៗទៅភាសាខ្មែរគឺសម្ដេចនាយករដ្ឋមន្ត្រីហ្នឹងគាត់សង្ឃឹមលើអត្តពលិកជនពិការរបស់ខ្មែរយើងបាទតាមពិតទៅព្រឹត្តិការណ៍នេះតាក់ទងទៅនឹងកីឡាមួយទៀតបងប្អូនកីឡា SEA Games ដែលខ្មែរយើងធ្វើជាម្ចាស់ផ្ទះទើបតែចប់ទៅទេក៏ប៉ុន្តែនៅពេលដែលយើងឃើញការប្រកួតការផ្សាយអំពីការប្រកួតកីឡា SEA Games យើងឃើញកីឡាមួយនៅពីក្រោមទៀតគឺ ASEAN Para Games អញ្ចឹង ASEAN Para Games ហ្នឹងអត់បានលេងជាមួយនឹងកីឡា SEA Games ទេគឺត្រូវលេងពេលក្រោយគឺលេងនៅក្នុងខែ6នេះខែបន្ទាប់ហ្នឹងខែ5នេះយើងលេង SEA Games ខែ6យើងលេង ASEAN Para Games ហើយ ASEAN Para Games ហ្នឹងគឺប្រទេសកម្ពុជាយើងទទួលធ្វើជាម្ចាស់ផ្ទះដូចគ្នាហើយសម្រាប់ASEAN Para Games ហ្នឹងគឺជាកីឡាសម្រាប់អត្តពលិកជាជនពិការបាទគេហៅថា disabled athletes បាទ disabled athlete ឬក៏ athlete with disability អញ្ចឹងទៅអូខេបងប្អូននឹងឃើញពាក្យនៅក្នុងហ្នឹងអញ្ចឹងដើម្បីកុំឲ្យខាតពេលយើងចូលទៅសិក្សាថាតើសម្ដេចលោកមានក្តីសង្ឃឹមយ៉ាងណាចំពោះអត្តពលិកដែលជាជនពិការរបស់កម្ពុជាយើងនឹងបាទអូខេយើងចូលទៅសិក្សាតែម្ដងបាទ Prime Minister Hun Sen hopes that Cambodian athletes with disabilities will win many medals for the nation in the upcoming 12th ASEAN Para Games បាទអូខេពាក្យគឺ hopes នៅក្នុងទីនេះបាទប្រែថាក្តីសង្ឃឹមឬក៏ថាសង្ឃឹមបាទ athlete with disabilities គឺអត្តពលិកដែលមានពិការភាពឬក៏ថាអត្តពលិកជនពិការបាទ many medals បើន័យថាមេដាយច្រើននឹងជាក្តីសង្ឃឹមរបស់សម្ដេចថានឹងបានមេដាយច្រើនជាងមុន upcoming បើន័យថាដែលនឹងមកដល់ក្នុងពេលខាងមុខនេះ 12th ASEAN Para Games គឺ ASEAN Para Games លើកទី12បាទ ASEAN Para Games លើកទី12 SEA Games លើកទី32តែអា Para Games នេះត្រឹមតែលេងបាន12ដងទេបាទអូខេអញ្ចឹងយើងប្រាប់ទាំងអស់គ្នា Prime Minister Hun Sen hopes that នាយករដ្ឋមន្ត្រីហ៊ុនសែនសង្ឃឹមថា Cambodian athletes with disabilities អត្តពលិកកម្ពុជាដែលមានពិការភាពឬថាអត្តពលិកដែលមានពិការភាពរបស់កម្ពុជា will win many medals នឹងឈ្នះបានមេដាយច្រើនឬក៏ទទួលបានមេដាយច្រើន for the nation សម្រាប់ប្រជាជាតិសម្រាប់ជាតិរបស់យើង in the upcoming 12th ASEAN Para Games នៅក្នុង ASEAN Para Games លើកទី12ដែលនឹងមកដល់ក្នុងពេលខាងមុខនេះបាទនេះគឺជាខ្លឹមសារដំបូងឡើយដែលនិយាយពីក្តីសង្ឃឹមរបស់សម្ដេចនាយករដ្ឋមន្ត្រីអូខេបន្តទៀត He observed that the past ASEAN Para Games brought a lot of success to Cambodian athletes with disabilities អូខេពាក្យថ្មីគឺ observed បានន័យថាអង្កេតមកតាមដានក៏បានសង្កេតពិនិត្យមើលតាមដានយកចិត្តទុកដាក់ដល់អត់ហើយ past ប្រែថាអតីតកាលឬក៏កន្លងមកហើយមួយទៀត success គឺជោគជ័យបាទជោគជ័យអូខេ he observed that គាត់បានអង្កេតមើលថាអង្កេតឃើញថាបាទ observe the past ASEAN Para Games
កីឡាអាស៊ាន Para Game កន្លងមកឬកីឡាអាស៊ាន Para Game ក្នុងអតីតកាលន័យថាកន្លងមកដែលបានលេងរួចហើយ brought a lot of success បាននាំមកនៅជោគជ័យដ៏ច្រើន to Cambodian athletes with disabilities ចំពោះអត្តពលិកដែលមានពិការភាពរបស់កម្ពុជាអញ្ចឹងសម្ដេចលោកសង្កេតឃើញថាអាស៊ាន Para Game កន្លងមកហ្នឹងអត្តពលិកជនពិការរបស់ខ្មែរយើងហ្នឹងគឺទទួលបានជោគជ័យច្រើនជាងពីលើកមុនបានន័យថាចេះតែរីកចម្រើនជាលំដាប់បាទអូខេបន្តទៀត after breaking our record at the SEA Games we have more medals to win at the Para Games now we are training hard បាទអូខេពាក្យថ្មីគឺ breaking our record ណា breaking our record បានន័យថាបំបីកំណត់ត្រារបស់យើងបានន័យធ្វើរឿងអស្ចារ្យពាក្យថា break record ណាបានន័យថាបំបីកំណត់ត្រាហ្នឹងគឺធ្វើរឿងអស្ចារ្យឲ្យมันកើតឡើងអញ្ចឹង breaking our record បានន័យបំបីកំណត់ត្រារបស់យើង more បានន័យថាកាន់តែច្រើនឬក៏ច្រើនជាងហើយនឹង training hard បានន័យថាកំពុងតែវឹកហាត់យ៉ាងខ្លាំងផងដែរបាទអូខេ after breaking our record at the SEA Games ក្រោយពីបានបំបែកកំណត់ត្រារបស់យើងនៅឯ SEA Games បានន័យថាយើងមិនតែបានមេដាយច្រើនយើងបានមេដាយច្រើនឡើងរហូតដល់ជាប់លេខរៀងទី3បើសិនបើនិយាយពីចំនួនមេដាយហើយបើនិយាយពីចំណាត់ថ្នាក់មេដាយមាសយើងជាប់លេខរៀងទី4បាទអូខេ we have more medals to win at the Para Games យើងមានមេដាយច្រើនទៀតដែលត្រូវឈ្នះនៅអាស៊ាន Para Game ហ្នឹង now we are training hard តែឥឡូវនេះយើងកំពុងតែវឹកហាត់យ៉ាងខ្លាំងបាទ now we are training hard បាទអូខេនេះគឺជាសម្ដីដកស្រង់ដែលគេដកស្រង់ចេញពីប្រសាសន៍របស់សម្ដេចនាយករដ្ឋមន្ត្រីបាទ he said at the inauguration of the new location of the Royal University of Fine Arts this morning បាទអូខេ inauguration បានន័យថាពិធីបញ្ចុះបឋមសិលាបានន័យចាប់ផ្ដើមកសាងអីមួយគេហៅថា inauguration ហើយ location បានន័យថាទីតាំងទីកន្លែងបាទ Royal University of Fine Arts គឺសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈបាទ Royal University of Fine Arts ហ្នឹងសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈបាទអូខេអញ្ចឹងយើងប្រែ He said at the inauguration of the new location of the Royal University of Fine Arts this morning លោកបានមានប្រសាសន៍នៅឯពិធីបញ្ចុះបឋមសិលានៃទីតាំងថ្មីរបស់សាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈកាលពីព្រឹកមិញបាទ this morning កាលព្រឹកមិញតែមិនមែនកាលព្រឹកថ្ងៃនេះទេព្រោះព័ត៌មានហ្នឹងខ្ញុំយកមកបកប្រែតាមក្រោយក៏ប៉ុន្តែគេនិយាយថ្ងៃចុះផ្សាយព័ត៌មានបាទអូខេបន្តទៅទៀត on the evening of May 26 the Prime Minister who is the President of the National Paralympic Committee of Cambodia is due to meet with disabled athletes who will compete in the ASEAN Para Games បាទនៅអូខេពាក្យប្រែពាក្យសិន evening of May 26បានន័យថាល្ងាចថ្ងៃទី26ខែឧសភាបាទ due to meet with disabled athletes due to meet បានន័យថាក្រុងដើម្បីនឹងជួបបាទរៀបចំផែនការដើម្បីជួបរួចហើយ disabled athletes មានថាអត្តពលិកជនពិការបាទ compete ប្រែថាប្រកួតប្រជែងយកឈ្នះចាញ់បាទអូខេ on the evening of May 26 when the នៅល្ងាចថ្ងៃទី26ខែឧសភានេះ the Prime Minister នាយករដ្ឋមន្ត្រីគឺសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែន who is the President of National Paralympic Committee of Cambodia ដែលជាប្រធាននៃគណៈកម្មាធិការប៉ារ៉ាអូឡ িম্প ិកជាតិកម្ពុជាបាទអានេះប៉ារ៉ាអូឡ িম্প ិកគឺកីឡាអូឡ িম্প ិកសម្រាប់ជនពិការបាទ is due to meet with disabled athletes នឹងក្រុងជួបជាមួយនឹងអត្តពលិកជនពិការ who will compete in the ASEAN Para Game ដែលនឹងចូលរួមប្រកួតប្រជែងនៅក្នុង ASEAN Para Game អញ្ចឹងនៅថ្ងៃហ្នឹងសម្ដេចក្រុងនឹងជួបថ្ងៃទី26ហ្នឹងបាទល្ងាចថ្ងៃទី26ក្រុងនឹងជួបអត្តពលិកជនពិការរបស់យើងដែលត្រូវចូលរួមប្រកួតយើងមើលទៅទៀតទាំងដឹងថាចំនួនអត្តពលិកកម្ពុជាយើងមានប្រមាណអ្នកទាំងអស់បាទអូខេ Cambodian will host the 12th ASEAN Para Games from June 3rd to 9
with the participation of 1,423 athletes from Brunei, Indonesia, Laos, Malaysia, the Philippines, Singapore, Thailand, Vietnam, Timor-Leste, and Cambodia. Và ok, bị host nhưng thôi cho mình 잡 té the 12th ASEAN Para Games គឺ ASEAN Para Games ទី 12 June 3rd to 9 và đâyចាប់ពីថ្ងៃទី 3 ដល់ថ្ងៃទី 9 ខែមិថុនាបាទ participation ហើយការចូលរួម1,423 athletes ថាអត្តពលិកដែលចូលរួមហ្នឹងគឺ 1,423 នាក់បាទអូខេទាំងអស់មកពីប្រទេសអាស៊ានទាំង10បាទអូខេ Cambodian will host the 12th ASEAN Para Games បាទប្រទេសកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះ ASEAN Para Games លើកទី 12 from June 3rd to 9 with the participation of 1,423 athletes ចាប់ពីថ្ងៃទី 3 ដល់ថ្ងៃទី 9 ខែមិថុនាដែលមានការចូលរួមនៃអត្តពលិកចំនួន 1,423 នាក់ from Brunei, Indonesia, Laos, Malaysia, the Philippines, Singapore, Thailand, Vietnam, Timor-Leste and Cambodia បាទដែលមកពីប្រទេស Brunei នេះអាន Brunei បាទប្រទេសឥណ្ឌូនេស៊ីប្រទេសឡាវប្រទេសម៉ាឡេស៊ីប្រទេសហ្វីលីពីនប្រទេសសិង្ហបុរីហៅសិង្ហបុរីប្រទេសថៃប្រទេសវៀតណាមប្រទេសទីម៉័រហើយនិងប្រទេសកម្ពុជាអាស៊ាន11ប្រទេសគឺចូលរួមទាំងអស់បាទអូខេបន្តទៅទៀតនេះជាសេចក្តីលម្អិតអំពីកម្ពុជាយើង The games will host 14 sports with 160 subcategories with 317 Cambodian athletes competing for medals for the nation បាទកីឡាប៉ារ៉ាហ្គេមហ្នឹងsorry បកប្រែពាក្យសិន14 sports បានន័យថាប្រភេទកីឡាដែលលេងក្នុងប៉ារ៉ាហ្គេមហ្នឹងគឺមាន24ប្រភេទបាទ sub 160 subcategories ក៏ប៉ុន្តែក្នុង14ប្រភេទហ្នឹងប្របែកទៅជាការប្រកួតជាផ្នែកហ្នឹងគឺមានដល់ទៅ160ប្រភេទតូច subcategories បានន័យថាប្រភេទតូចកីឡា14មុខក៏ប៉ុន្តែលេង160លេង160ប្រភេទ160ប្រភេទតូចបំបែកចេញពី14ហ្នឹងហើយនឹង317 Cambodian athletes ន័យថាអត្តពលិកខ្មែរយើងដែលនឹងចូលរួមគឺមាន317នាក់អញ្ចឹងចំនួនដល់ច្រើនដែរបាទអូខេ The game will host 14 sports កីឡាប៉ារ៉ាហ្គេមហ្នឹងនឹងបើកការប្រកួតនៅលើមុខកីឡា14មុខបាទ with 160 subcategories ដោយមានប្រភេទតូចបំបែកចេញពីអាធំ14ហ្នឹងដល់ទៅ160ប្រភេទបាទ with 317 Cambodian athletes ដោយមានអត្តពលិកកម្ពុជារបស់យើងចំនួន317នាក់ competing for medals for the nation ដែលប្រកួតប្រជែងយកមេដាយសម្រាប់ប្រជាជាតិរបស់យើងបាទអូខេនេះគឺជាព័ត៌មានខ្លីមួយដែលតាក់ទងទៅនឹងការសង្ឃឹមទុករបស់សម្ដេចនាយករដ្ឋមន្ត្រីអំពីការប្រព្រឹត្តទៅនៃអាស៊ានប៉ារ៉ាហ្គេមលោកសង្ឃឹមថានឹងជោគជ័យដោយ SEA Games ដែលបំបីកំណត់ត្រាប្រវត្តិសាស្ត្ររបស់ខ្មែរយើងកន្លងមកផងដែរបាទអូខេទាំងអស់នេះគឺជាខ្លឹមសារនៃព័ត៌មានដែលខ្ញុំយកមកបកប្រែដើម្បីជាមេរៀនភាសាអង់គ្លេសផងក៏ដូចជាការចែករំលែកនៅព័ត៌មានដល់បងប្អូនទាំងអស់គ្នាក្នុងការសិក្សាស្វែងយល់អំពីព្រឹត្តិការណ៍សំខាន់ដែលកើតឡើងក្នុងប្រទេសក៏ដូចជាកើតឡើងក្នុងប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាផងដែរបាទអូខេអរគុណច្រើនសម្រាប់ការតាមដានសិក្សាភាសាអង់គ្លេសជាមួយក្លឹបភាសាបាទជាពិសេសគឺអរគុណសម្រាប់ការតាមដានសិក្សាមេរៀនមួយនេះតាំងពីដើមដល់ចប់ហើយក៏សូមខន្តីអធិស្ឋានរាល់កំហុសឆ្គងផងដែរបាទសូមគោរពលាបាទ